លោកគ្រូខ្ញុំសូមចូលថ្នាក់រៀនសម្បត្តិថ្ងៃនេះឯងរមកម្លេះមូលហេតុអ្វីបាទលោកគ្រូយប់មិញខ្ញុំមើលមេរៀនយប់ពេកឯងយប់មិញបានមើលមេរៀនប្រហែលជាចេះច្រើនហើយមើលទៅឥឡូវគ្រូសួរឯងទាក់ទងនឹងចំណេះដឹងទូទៅតើនេះជាទង់ជាតិប្រទេសអ្វីបាទលោកគ្រូនេះជាទង់ជាតិប្រទេសម៉ាឡេស៊ីចុះចំណែកទង់ជាតិនេះជាទង់ជាតិប្រទេសអ្វីបាទលោកគ្រូជាទង់ជាតិប្រទេសអង់គ្លេសលោកគ្រូសួរខ្ញុំម៉ានសំណួរទៀតអើយឯងហ៊ានតវ៉ាយើងសួរសំណួរឯង5សំណួរទៀតអាសម្បត្តិឥឡូវយើងបន្តទៀតតើនេះជាទង់ជាតិរបស់ប្រទេសណាអាសម្បត្តិបាទលោកគ្រូទង់ជាតិខាងលើជាទង់ជាតិរបស់ប្រទេសចិនឯងគ្រាន់បើតើទង់ជាតិនេះជាទង់ជាតិប្រទេសអ្វីហើយនិយាយទៅមើលបើឯងឆ្លើយមួយសំណួរនេះត្រូវយើងឈប់សួរឯងហើយលោកគ្រូអើយអ្នកណាមិនស្គាល់ទង់ជាតិនេះជាទង់ជាតិរបស់ប្រទេសប្រេស៊ីលអាយដលខ្ញុំណែម៉ាទាំងមូលហេតុអីបានជាខ្ញុំមិនស្គាល់ហាហាហា។